ដាប់ទេស្នាគ្រប់គ្រប់គ្នាវេលានឹងសំគូខ្ញុំតាំងតូជុំព្រំមីចលមកអរដ្ឋនីព្រះធម្មីយកផលឡាហេតុនេះព្រះគុណម្ចាស់សូមទ្រង់ត្រាស់ប្រោនទេសនាអនុគ្រោះសពសត្វតាស្ដាប់ទេសនាគ្រានេះហងសូមអនុមោទនាស្ដាប់ព្រះធម៌ទេសនាអ្នកមាធោរតនតយស្សៈខ្ញុំព្រះករុណាសូមលោកហថាណមសការក្រថ្វាយបង្គំគុណព្រះសម្មាសម្ពុទ្ធបរមគ្រូគុណព្រះធម៌ជាព្រះបរមពុទ្ធោវាទនិងគុណព្រះសង្ឃជាព្រះសង្ឃសាវករបស់ព្រះដំណប្រភិយដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសពសពការទាំងពួងសូមនមស្ការព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងចម្រើនពរញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាដែលមានសេចក្តីជ្រះថ្លាចូលស្ដាប់ព្រះធម៌តាមកាលឡាយក្នុងព្រះត្រៃនេះហើយសូមសួរសុខទុក្ខគុណចាស់ញាតិញោមគ្រប់ព្រះអង្គគ្រប់គ្នាសម័យនេះម៉ោង7:06យប់នៅទីក្រុងព្រីស្បិនប្រទេសអូស្ត្រាលីរាត្រីនេះស្ថិតនៅក្នុងថ្ងៃ9កើតខែភទ្របទឆ្នាំរោងឆស័កពុទ្ធសករាជ2568ណាត្រូវនៅថ្ងៃពុទ្ធទី11ខែកញ្ញាឆ្នាំ2024បន្តបន្តទៅខ្ញុំព្រះករុណាថ្វាយភាពនិងបានឱកាសពេលវេលាអរធនាព្រះធម៌នៅក្នុងព្រះសូត្រយកមកសម្ដែងដើម្បីបានជាធម្មទានពេលរាត្រីព្រះសូត្រដែលត្រូវសម្ដែងនៅក្នុង
រាត្រីនេះមានឈ្មោះថាលោកកសោតលោកកសោតជាប្រសោតទី5នៅក្នុងវគ្គទី4ដែលមានសម្ដែងនៅក្នុងគម្ពីរខុទ្ទកនិកាយអិតិវុត្តកតិកនិបាតណា310ភាគ53ទំព័រ104 105 106និងទំព័រ107លោកកសោតមានសេចក្តីយ៉ាងណាកណាគុណចាស់ញាតិញោមនឹងបានស្ដាប់បានពិចារណាដើម្បីស្វែងយល់នៅក្នុងព្រះពុទ្ធវចនៈពាក្យប្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធណាគ្រប់ប្រអង្គគ្រប់គ្នាខ្ញុំប្រកាសអធិភាពពលនីសេចក្តីនៅក្នុងបៃដកហើយនៅបានអត្ថាធិប្បាយតាមពេលវេលាសមគួរតយោមេភិក្ខវេបុគ្គលាលោកេឧបច្ចមេនីឧបច្ចន្តិពហុជនៈហេតាយៈពហុជនៈសុខាយៈលោកានុកម្បាយៈអត្ថាយៈហេតាយៈសុខាយៈទេវៈមនុស្សានាំងប្រែថាមនាលភិក្ខុទាំងឡាយបុគ្គល3ពួកនេះកើតកើតឡើងក្នុងលោកតែងកើតឡើងដើម្បីអនុគ្រោះដល់សត្វលោកដើម្បីសេចក្តីចម្រើនដើម្បីសេចក្តីសុខដល់ជនច្រើនដើម្បីអនុគ្រោះដល់សត្វលោកដើម្បីសេចក្តីចម្រើនដើម្បីប្រយោជន៍ដើម្បីសេចក្តីសុខដល់ទេវតានិងមនុស្សទាំងឡាយកតមេតយោប្រែថាបុគ្គល3ពួកតើដូចម្តេចខ្លះអិទ្ធិភិក្ខវេតថាគតោលោកេឧបច្ចតិអរហំសម្មាសម្ពុទ្ធោវិជ្ជាចរណៈសម្បន្នោសុគតោលោកវិទូអនុត្តរោបុរិសាទៀមមសារថេសัทธาទេវៈមនុស្សានាំងពុទ្ធោភគវីសោតហមំទេសេតិអតិកលយានាំងមច្ឆេកលយានាំងបរិយោសានៈកលយានាំងសัทธังសัพเพញ្ញានាំងកេវលៈបរិបុណ្ណังបរិសុទ្ធំព្រះមេចរិយំបកាសេតិអយ៉ាងភិក្ខវេបថាមោបុគ្គលោលោកេឧបច្ចមីណោឧបច្ចតិពហុជនៈហេតាយៈពហុជនៈសុខាយៈលោកានុកម្បាយៈអត្ថាយៈហេតាយៈសុខាយៈទេវៈមនុស្សានាំង
ប្រែថាមនាភិក្ខុទាំងឡាយព្រះតថាគតជាអរហន្តសម្មាសម្ពុទ្ធទ្រង់បរិបូរដោយវិជ្ជានិងចរណៈមានដំណើរល្អទ្រង់ជ្រាបច្បាស់នៅត្រៃលោកទ្រង់ប្រសើរដោយសៃឡាតិគុណជានាយសារថីទូនមាននៅបរោះជាសាស្តានៃទេវតានិងមនុស្សទាំងឡាយទ្រង់ត្រាស់ដឹងនៅចតុរាឫយសច្ចធោទ្រង់ខ្ជាចោលនៅត្រៃភពព្រះអង្គបានត្រាស់ឡើងក្នុងលោកនេះទ្រង់សំដែងធោមានលំអបត់ដើមលំអបត់កណ្ដាលលំអបត់ចុងប្រកបដោយអត្តនិងភ្ជាញ់ជាតិទ្រង់ប្រកាសព្រមចរិយធោដល់បរិស័ទបរិបោទាំងអស់មនាភិក្ខុទាំងឡាយនេះជាបុគ្គលទី1កាលកើតឡើងក្នុងលោកតែងកើតឡើងដើម្បីប្រយោជន៍ដល់ជនច្រើនដើម្បីសេចក្តីសុខដល់ជនច្រើនដើម្បីអនុគ្រោះដល់សត្វលោកដើម្បីសេចក្តីចម្រើនដើម្បីប្រយោជន៍ដើម្បីសេចក្តីសុខដល់ទេវតានិងមនុស្សទាំងឡាយបុណ្យចៈបរាងភិក្ខវេតស្សេវៈសត្ថោណោសាវកោអរហង ហោតេខៃណាសវោវុសេតវាកតករណៃយោអហេតភិរោអនុបត្តសតតថោបរិខៃណភវៈសង្ឃោជាណោសម្មតេញាវិមុតតោសោតេហមង្តេសេតេអតិកល្យាណង្មច្ឆេកល្យាណង្បរិយោសាណកល្យាណង្សត្ថង្សព្ជិញ្ជាណង្កេវលៈបរិបតណង្បរិសុទ្ធង្ព្រះមេចរិយង្បកាសេតេអយម្ពេភិក្ខវេទុតិយោបកិលោលោកេឧបច្ចៈមេណោឧបច្ចតិពហុជាណហេតាយៈពហុជាណសុខាយៈលោកានុកម្បាយៈអដ្ឋាយៈហេតាយៈសុខាយៈទេវៈមនុស្សសាណង ប្រែថាមនាភិក្ខុទាំងឡាយមួយទៀតសាវករបស់ព្រះសាស្តានោះជាអរហន្តខៃណាស្រោមានព្រហ្មចរិយធម៌ប្រព្រឹត្តរួចហើយមានសោឡាសកិច្ចធ្វើស្រេចហើយមានភារៈគឺខណ្ឌ5ដាក់ចុះហើយមានប្រយោជន៍របស់ខ្លួនសម្រាប់ហើយមានកិលេសជាគ្រឿងប្រកបសត្វទុកក្នុងភពអស់ប្រលែងហើយមានចិត្តផុតស្រឡះហើយប្រោះដាំងដោយប្របីសាវៈនោះតែងសំដែងធម៌មានលំអបត់ដើមមានលំអបត់កណ្ដាលមានលំអបត់ចុង
ប្រកបដោយអត្តនិងភញ្ញជនៈប្រកាសនៅព្រហ្មចរិយៈធម៌បរិសុទ្ធបរិបូរណ៍ទាំងអស់មនាភិក្ខុទាំងឡាយនេះបុគ្គលទី2កើតកើតឡើងក្នុងលោកតែងកើតឡើងដើម្បីប្រយោជន៍ដល់ជនច្រើនដើម្បីសេចក្តីសុខដល់ជនច្រើនដើម្បីអនុគ្រោះដល់សត្វលោកដើម្បីសេចក្តីចម្រើនដើម្បីប្រយោជន៍ដើម្បីសេចក្តីសុខដល់ទេវតានិងមនុស្សទាំងឡាយពុណ្យចបរង្គភិក្ខវេតសេវៈសត្ថោណោសាវកោសិក្ខោហោតេបាដិបតោពហុសតោសៃលវៈតោបបណ្ណោសោបេតិហមំតេសេតេអតិកលយានំមច្ឆេកលយានំបរិយោសានៈកលយានំសត្ថំសព្ជិញ្ជនំកេវលៈបរិបុណ្ណំបរិសុទ្ធំព្រមចរិយំបកាសេតិអយម្ពេភិក្ខវេតតិយោបុគ្គលោលោកេឧបច្ចមេណោឧបច្ចតេពហុជនៈហេតាយៈពហុជនៈសុខាយៈលោកានុកម្មាយៈអថាយៈហេតាយៈសុខាយៈទេវមនុស្សានាំងប្រែថាមនាភិក្ខុទាំងឡាយមួយវិញទៀតសាវៈរបស់ព្រះសាស្តានោះជាសិក្ខាបុគ្គលកំពុងប្រតិបត្តិជាពហុសោតបរិបោដោយសិលនិងវត្តសាវៈនោះតែងសំដែងធម៌មានលំអបត់ដើមមានលំអបត់កណ្ដាលមានលំអបត់ចុងប្រកបដោយអត្តនិងភញ្ញជនៈប្រកាសព្រហ្មចរិយធម៌ដល់បរិសុទ្ធបរិបោទាំងអស់មនាភិក្ខុទាំងឡាយនេះបុគ្គលទី3ការកើតឡើងក្នុងលោកក៏កើតឡើងដើម្បីប្រយោជន៍ដល់ជនច្រើនដើម្បីសេចក្តីសុខដល់ជនច្រើនដើម្បីអនុគ្រោះដល់សត្វលោកដើម្បីសេចក្តីចម្រើនដើម្បីប្រយោជន៍ដើម្បីសេចក្តីសុខដល់ទេវតានិងមនុស្សទាំងឡាយអិមេខោភិក្ខវេតយោបុគ្គលាលោកេឧបច្ចមេនីឧបច្ចន្តេពហុជនៈហេតាយៈពហុជនៈសុខាយៈលោកានុកម្មបាយៈអថាយៈហេតាយៈសុខាយៈទេវមនុស្សានន្តេប្រថាមនាលភិក្ខុទាំងឡាយបុគ្គល3ពួកនេះឯងការកើតឡើងក្នុងលោកតែងកើតឡើងដើម្បីប្រយោជន៍ដល់ជនច្រើនដើម្បីសេចក្តីសុខដល់ជនច្រើនដើម្បីអនុគ្រោះដល់សត្វលោកដើម្បីសេចក្តីចម្រើនដើម្បីប្រយោជន៍ដើម្បីសេចក្តីសុខដល់ទេវតានិងមនុស្សទាំងឡាយបន្តទៅនឹងពោនៅគាថាដែលព្រះអង្គទ្រង់សម្ដែងនៅក្នុងលោកសូត្រគាថាព្រះអង្គទ្រង់សម្ដែងមានបាលីថា
សត្ថាហេលោកេបថមោមហេសីតស្សនវយោសាវកោភាវិតតតោអថាបរោបដិបតោពេសិក្ខោពហុសតោសៃលៈឧបតោបបណ្ណោអេតេតយោទេវៈមនុស្សៈសេដ្ឋាបភៀងការាធម្មៈមុតិរិយន្តាអបាបុរន្តិអមតសៈទ្វារំយោគីបមោចន្ទេពហុជានំទេប្រែថាព្រះសាស្តាព្រះអង្គស្វែងរកគុណដ៏ធំជាបុគ្គលទី1ក្នុងលោកសាវកអ្នកប្រព្រឹត្តតាមព្រះសាស្តានោះមានខ្លួនអប់រំហើយបើវងចោជាបុគ្គលទី2បាត់វិញមួយទៀតសាវកដតីជាសិក្ខាបុគ្គលកំពុងប្រតិបត្តិជាពហុសូត្របរិបោដោយសិលនឹងវត្តបើវងចោជាបុគ្គលទី3បាត់វិញបុគ្គល3ពួកនេះប្រសើរជាងទេវតានិងមនុស្សលោកជាអ្នកធ្វើពលឺគឺធัวសំដែងឡើងនៅធัวគឺចតរារិយសច្ចៈបានបើកទ្វារនៃព្រះអមតនិព្វានលោកទាំងនោះតែញាំងជួនច្រើនអ្នកឲ្យរួចចាយោគៈបានយេសដ្ឋវិហេនៈអនុត្តរេនៈសុតេសិតំមគ្គមនុកមន្តិអិទេវៈទុក្ខស្សៈករន្តិអន្តំយេអបមត្តាសុគតស្សៈសាសនេតិប្រែថាពួកជួនណាឈានឡើងកាន់អរិយមគ្គដែលព្រះមានព្រះភីដូចជានាយឈ្មួញដល់ប្រសើរដោយសៃឡាតិគុណទ្រង់សំដែងហើយដោយប្របីពួកជួនណាមិនប្រមាទក្នុងសាសនារបស់ព្រះសុគតពួកជួននោះនោះតែងធ្វើនៅទីបំផុតទុកក្នុងអត្ថភាពនេះបានលោកសោទី5ក្នុងវគ្គទី4ដែលមានសំដែងនៅក្នុងបេដកភាគ53ទំព័រ104 105 106និងទំព័រ107ចប់នេះសេចក្តីដែលខ្ញុំប្រកាសអត្ថភាពពោលពោណនានៅក្នុងបេដកហ្នឹងណាលោកសោតហើយបន្តបន្តទៅខ្ញុំប្រកាសអត្ថភាពនៅបានអត្ថាធិប្បាយសេចក្តីនៅក្នុងលោកសោតដែលមានបញ្ញោនៅក្នុងព្រះតកថាណានៅក្នុងអធកថាបរមត្ថទីបណីមានវិនិច្ឆ័យសេចក្តីនៅក្នុងលោកសោតទី5ណាមាន
ដូចតទៅបាត់ថាលោកេប្រែថាក្នុងលោកនេះណាចឹងពាក្យថាលោកេណាក្នុងលោកនេះលោកមាន3គឺសត្វលោក1សង្ខារលោក1ឱកាសលោក1ក្នុងលោកទាំង3នោះពួកសត្វទាំងឡាយដែលតកតងដោយឥន្ទ្រីដែលប្រព្រឹត្តទៅដល់អំណាចនៃការបន្តរបស់រូបធម៌និងអរូបធម៌និងរូបធម៌ផងអរូបធម៌ផងឈ្មោះថាសត្វលោកលោកដែលចែកប្រភេទមានច្រើនដូចជាផែនដីជាភ្នំជាទន្លេជាសមុទ្រជាដើមឈ្មោះថាអកាសលោកខណ្ឌទាំងឡាយក្នុងលោកទាំង2ឈ្មោះថាសង្ខារលោកលោកទាំង3នោះក្នុងព្រះសូត្រនេះព្រះសម្មាសម្ពុទ្ធទ្រង់បំណងយកសត្វលោកប្រដូច្នោះបទថាលោកេនេះគឺបានដល់សត្វលោកសម្បីក្នុងលោកទាំងនោះបុគ្គល3ប្រភេទមិនកើតក្នុងទេវលោកមិនកើតក្នុងព្រហ្មលោកតែកើតក្នុងមនុស្សលោកទោះបីកើតក្នុងមនុស្សលោកក៏មិនកើតក្នុងចក្រវាលដតីកើតឡើងក្នុងចក្រវាលនេះប៉ុណ្ណោះទោះបីកើតក្នុងចក្រវាលនេះក៏មិនកើតក្នុងទីដតីសពអលើដែរណាព្រះសម្មាសម្ពុទ្ធទ្រង់កើតឡើងក្នុងមជ្ឈមប្រទេសគឺព្រះអង្គទ្រង់ប្រិសន្ធិក្នុងមជ្ឈមប្រទេសហើយក៏ត្រាស់ដឹងក្នុងមជ្ឈមប្រទេសដែលមានបណ្ដោយ300យោជន៍ទៅតឹង250យោជន៍គិតដល់ជុំវិញ900យោជន៍ហ្នឹងហៅថាមជ្ឈមប្រទេសដែលកំណត់យ៉ាងនេះគឺក្នុងទិសខាងកើតមាននិគមឈ្មោះកជាងគិលៈខាងនាយកជាងគិលៈនិគមនោះមាននិគមឈ្មោះមហាសាលាខាងនាយនិគមឈ្មោះមហាសាលានោះហៅថាបច្ចន្ទមជនបតខាងអាយចូលមកជាមជ្ឈមជនបតក្នុងទិសអាគ្នេយ៍មានស្ទឹងឈ្មោះសាលវតីខាងនាយស្ទឹងសាលបតីនោះហៅថាបច្ចន្ទមជនបតខាងអាយចូលមកជាមជ្ឈមជនបតក្នុងទិសខាងត្បូងណាទិសខាងត្បូងគឺទិសតិសិនមាននិគមឈ្មោះសេតកណ្ណិកៈខាងនាយសេតកណ្ណិកៈនិគមនោះហៅថាបច្ចន្ទមជនបតខាងអាយចូលមកជាមជ្ឈមជនបតក្នុងទិសខាងលិចណាទិសប៉ះចិមណាទិសខាងលិចហ្នឹងមានស្រុកព្រៀមឈ្មោះថោនក្រៀមខាងនាយស្រុកថោនក្រៀមនោះហៅថាបច្ចន្ទមជនបតខាងអាយចូលមកជាមជ្ឈមជនបតក្នុងទិសខាងជើងមានភ្នំឈ្មោះឧសៃរៈធិជា
ខាងនាយភ្នំនោះហៅថាបច្ចន្ទមិជនបតខាងអាយចូលមកជាមជ្ឈមិជនបតមិនមែនតែព្រះតថាគតកើតឡើងតែម្យ៉ាងប៉ុណ្ណោះមិនមែនតែព្រះសម្មាសម្ពុទ្ធមួយអង្គប៉ុណ្ណោះទេដែលកើតឡើងនៅក្នុងមជ្ឈមប្រទេសឬក៏មជ្ឈមជនបតនោះណាមានព្រះបច្ចេកពុទ្ធព្រះអគ្គសាវពុទ្ធព្រះអសិតិមហាសាវកពុទ្ធមេត្តាពុទ្ធបិតាស្ដេចចក្រពតនិងព្រាហ្មណកហបតីដែលមានពួកត្រកូលធំដតីទៀតគឺតែងកើតនៅក្នុងមជ្ឈមប្រទេសនេះដូចគ្នាក្នុងប្រសូតនេះបានន័យនេះក្នុងតថាគតវរៈតែម្យ៉ាងដល់អំណាចនៃសពដ្ឋកណីក្នុងប្រសូតក្រៅអំពីនេះបានន័យដោយអំណាចនៃឯកទេសន័យនេះគឺនយាយអំពីដែនដីណាដែនដីនៅក្នុងមជ្ឈមប្រទេសណាព្រោះមជ្ឈមប្រទេសហ្នឹងគឺជាណាជាប្រទេសដែលនៅត្រង់ឬក៏នៅចំកណ្ដាលនៃផែនដីណានៅចំកណ្ដាលនៃផែនដីអោយឈ្មោះថាមជ្ឈមប្រទេសព្រោះនៅក្នុងចក្រវាលនេះនៅក្នុងចម្ពោះទ្វីបនេះមានដែនដីធំអញ្ចឹងត្រង់ផ្ចិតនៃផែនដីត្រង់កណ្ដាលនៃផែនដីនៅក្នុងចម្ពោះទ្វីបនេះឲ្យឈ្មោះថាមជ្ឈមប្រទេសណាដោយបានរៀបរាប់មកយ៉ាងទាំងណាដែលមានបណ្ដោយ300យោជន៍ទៅតឹងហ្នឹង250យោជន៍ក៏ដូចជុំវិញហ្នឹង900យោជន៍ណាហៅថាមជ្ឈមប្រទេសទាំងកណាហើយកណាគុនចាស់ញាតិញោមធ្លាប់បានស្ដាប់ធ្លាប់បានសិក្សានៅក្នុងព្រះពុទ្ធវចនៈផ្សេងផ្សេងតាក់ទងទៅជាមួយនឹងការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធទាំងឡាយគ្រប់ព្រះអង្គគឺព្រះអង្គត្រាស់ដឹងនៅក្នុងឋានមនុស្សហើយក៏មិនទៅត្រាស់ដឹងនៅក្នុងទ្វីបដតីដែរណាគឺត្រាស់ដឹងតែនៅក្នុងជាម្ពូទ្វីបនេះប៉ុណ្ណោះហើយក៏ការត្រាស់ដឹងនៅក្នុងជាម្ពូទ្វីបនេះគឺត្រាស់ដឹងនៅក្នុងមកជាមប្រទេសនោះឯងកណាត្រាស់ដឹងនៅក្នុងមកជាមប្រទេសណាអញ្ចឹងនៅក្នុងពាក្យដែលយើងប្រើណាទឹះដូចខ្ញុំនៅអាត្មាបានបញ្ជាក់អបាញ់មិញទឹះខាងលិចហ្នឹងគឺហៅថាបច្ចិម
ក៏បានខ្លះហៅថាបច្ឆិមអញ្ចឹងទៅក៏បានដែរព្រមមានពាក្យហ្នឹងបច្ឆិមទិសឬក៏បច្ឆិមទិសហ្នឹងឯងណាយើងសូត្រនៅក្នុងធម៌ផ្សាយមេត្តាណាទៅកាន់ទិសទាំង10ហ្នឹងមានសព្វេបរធមាសព្វេតក្ខិណាសព្វេបច្ឆិមាអីចឹងទៅណាអានឹងឯងនឹងទឹកធំធំនោះសាប់ពេឧត្តរានោះទឹកធំធំ4នោះណាទឹកខាងកើតណាហៅថាសាប់ពេប្រតិមាណាទឹកបូហ្នឹងហើយទឹកខាងត្បូងហ្នឹងហៅថាសាប់ពេតក្ខិណាទឹកខាងត្បូងទឹកតក្សិណហើយខាងលិចហ្នឹងគឺសាប់ពេបច្ឆិមាទឹកបច្ឆិមឬក៏ទឹកបច្ចិមណាទឹកបច្ចិមហ្នឹងគឺទឹកខាងលិចហ្នឹងឯងហើយសាពេឧត្តរាណាទឹកឧត្តរទឹកខាងជើងហ្នឹងណាចឹងបន្តទៅទៀតនេះក្នុងអធិកថាលោកបញ្ញុលក្នុងបទបាលីបន្តពាក្យទាំងពីរថាឧបច្ចៈមេនីឧបច្ចន្តិនេះជាពាក្យដែលពោលផ្លែកទៅប៉ុណ្ណោះក៏បីជ្រាបអធិប្បាយក្នុងពាក្យនេះយ៉ាងនេះថាបុគ្គល3ប្រភេទកើតកើតរមែងកើតឡើងដើម្បីជាប្រយោជន៍ដល់មហាជនមិនមែនកើតឡើងដោយហេតុដតីព្រោះក្នុងពាក្យថាឧបច្ចៈមេនីឧបច្ចន្តិនេះបុគ្គលណាម្នាក់មិនអាចនឹងផ្លាស់លក្ខណៈនៃសត្វបែបនេះដោយលក្ខណៈនៃសត្វដតីបានឡើយម្យ៉ាងទៀតបុគ្គលប្រភេទនោះឈ្មោះថានឹងកើតឡើងឈ្មោះថាកំពុងកើតឡើងឈ្មោះថាកើតឡើងហើយព្រោះដូច្នោះក៏បីជ្រាបការផ្លែកគ្នានៃការដូច្នេះពេលហើយព្រះសម្មាសម្ពុទ្ធការទ្រង់បំពេញមហាភិនិហាទ្រង់ស្វែងរកពុទ្ធការកថាទ្រង់បំពេញបារមីទ្រង់បរិច្ចាគមហាបរិច្ចាគទាំង5ទ្រង់បំពេញចរិយាទាំង3គឺពុទ្ធត្តចរិយាញាតត្ថចរិយានិងលោកត្ថចរិយាឲ្យដល់ទីបំផុតហើយបំពេញបារមីទាំងឡាយឋិតនៅក្នុងឋានទុសិតជាយត់អំពីឋានទុសិតនោះមកហើយប្រេសន្ធិក្នុងបច្ឆិមភពណាព្រះសន្ធិក្នុងបច្ឆិមភពណាគឺព្រះសន្ធិនៅក្នុងភពចុងក្រោយនៅក្នុងផ្ទៃនៃព្រះវរមាតាគឺព្រះនាងសិរិមហាមយាទេវីណារហូតដល់ប្រសូតណារហូតដល់មានបជន16បានសោយរាជអភិសេកជាមួយព្រះនាងយសោធរៈពេមពីហោហែមកហើយបានក្នុងពេលដែលព្រះអង្គយាងទៅបួសនេះក្នុងរត្រីដែលព្រះអង្គយាងទៅបួសហ្នឹងគឺព្រះអង្គប្រថាប់នៅក្នុងផ្ទះបន្តមកក៏ព្រះអង្គយាងចេញមហាភិនិស្សក្រមពេលទៅនៅក្នុងផ្ទះហ្នឹងគឺនៅក្នុងព្រះជវាំងហ្នឹងឯងនៅលើប្រាសាទនៅក្នុងព្រះជវាំងនោះព្រះអង្គយាងចេញមហាភិនិស្សក្រមគឺព្រះអង្គទ្រង់យាងទៅបួសទ្រង់បំពេញសេចក្តីព្យាយាមមានបញ្ញាចាស់ខ្លាទ្រង់ឡើងកាន់ពោធិមណ្ឌលទ្រង់កំចាត់មារនិង
ពលរបស់មារក្នុងបឋមយាមត្រង់បាននៅពពេនិវាសានុសតិញ្ញាណក្នុងមជ្ឈមយាមត្រង់ជម្រះទេពចក្ខុក្នុងបច្ឆមយាមត្រង់យ៉ាងព្រះញាណឲ្យឈោមចុះក្នុងបរិច្ចសមុបាទពិចារណាសង្ខារទាំងពួងដោយអនេកបកាត្រង់ចាក់ធ្លុះសតាបតិមៈរហូតធ្វើឲ្យជាច្បាស់នៅអនាគាមិផលឈ្មោះថានឹងកើតក្នុងខណៈនៃអរហត្តមៈឈ្មោះថាកំពុងកើតក្នុងខណៈនៃអរហត្តផលឈ្មោះថាកើតហើយពេលហើយព្រះពុទ្ធទាំងឡាយមិនមានកិច្ចគឺការញ៉ាំងអិទ្ធិវិធញ្ញានជាដើមឲ្យកើតឡើងតាមលំដាប់ដោយសាវៈទាំងឡាយទេតែគំនោពុទ្ធគុណទាំងអស់ឈ្មោះថាហោមកហើយមួយអលើដោយអរហត្តមៈនោះឯងព្រោះដូច្នោះទៅបុគ្គលទាំង3ប្រភេទនោះឈ្មោះថាកើតឡើងហើយក្នុងខណៈនៃអរហត្តផលវិចិត្រព្រោះកិច្ចគ្រប់យ៉ាងកើតឡើងហើយក្នុងព្រះសូត្រនេះត្រាស់ថាឧបច្ចតិទ្រង់សំដៅដល់ខណៈនៃអរហត្តផលវិចិត្រនេះជាអធិប្បាយក្នុងពាក្យថាកើតឡើងណាសំបីសាវៈដែលជាខៃណាស្របសន្សំបញ្ញាសម្ភារៈដែលជាហេតុនៃសាវៈពោធិញ្ញាណដោយជំវិញបំពេញកិតបច្ចាកិតវត្តដែលជាពពពបយោពពពបយោឬក៏ពពពប្រយោពពៈចរិយាកើតក្នុងភពចុងក្រោយកើតក្នុងបច្ឆេមភពដែរណាសាវៈដែលបំពេញបារមីគ្រប់គ្រាន់កើតនៅក្នុងបច្ឆេមជាតិណាក្នុងភពចុងក្រោយដឹងក្តីតាមលំដាប់ហើយឃើញទោសក្នុងសង្សារៈណាឃើញទោសនៅក្នុងសង្សារវដ្តតាំងចិត្តបពជាតាំងចិត្តនឹងចេញទៅបួសអីក៏ញ៉ាំងបពជាឲ្យដល់កំពូលគឺចូលទៅបួសរួចហើយបំពេញសីលាតិគុណជាដើមប្រព្រឹត្តសមាធិអនុធដងប្រឹងប្រែងប្រកបព្យាយាមជាគ្រឿងភ្ញាក់រលឹកញ៉ាំងឈាមទាំងឡាយឲ្យកើតហើយបដិមតាំងវិបស្សនាគឺបដិមចម្រើនវិបស្សនាសំបីការសម្រេចនៅមគ្គខាងក្រោមឈ្មោះថានឹងកើតក្នុងខណៈនៃអរហត្តមគ្គចិត្តឈ្មោះថាកំពុងកើតក្នុងខណៈនៃអរហត្តផលចិត្តឈ្មោះថាកើតហើយឯព្រះសិក្ខាតាំងពីពពុបនិស័យរហូតដល់កោត្រភូញាណឈ្មោះថានឹងកើតក្នុងខណៈនៃបឋមមគ្គចិត្តឈ្មោះថាកំពុងកើតចាប់តាំងអំពីខណៈនៃបឋមផលឈ្មោះថាកើតហើយណាពេលដែលព្យាយាមចម្រើននៅវិបស្សនារហូតដល់កោតភូញាណណាឈ្មោះថានឹងកើតណាក្នុងខណៈនៃសតាបតិមគ្គចិត្តកើតឡើងឈ្មោះថាកំពុងកើតពាក្យថាបឋមមគ្គចិត្តហ្នឹងគឺបានដល់សតាបតិមគ្គចិត្តហ្នឹងណាក្នុងខណៈនៃសតាបតិមគ្គចិត្តកើតឡើងឈ្មោះថាកំពុងកើតណាក្នុងខណៈនៃសតាបតិផលកើតឡើងឲ្យឈ្មោះថាកើតឡើងហើយណាហ្នឹងហើយ
បន្ទាប់ពីសោតាបត្តមៈកើតឡើងហើយរលត់ទៅសោតាបត្តិផលហ្នឹងកើតបន្តអញ្ចឹងក្នុងគណៈនៃសោតាបត្តិផលឈ្មោះថាកើតហើយដោយពាក្យមានប្រមាណប៉ុណ្ណេះឈ្មោះថាពលអត្តនៃបត់ទាំងឡាយថាមនីភិក្ខុទាំងឡាយបុគ្គល3ពួកនេះកាលកើតឡើងក្នុងលោកតែងកើតឡើងដូច្នេះបរិបូរហើយឥឡូវនេះវានិច្ឆ័យក្នុងបទថាពហុជាអ្នកហេតាយៈជាដើមតទៅបទថាពហុជាអ្នកហេតាយៈសេចក្តីថាដើម្បីជាប្រយោជន៍ដល់មហាជនបទថាពហុជាអ្នកសុខាយៈសេចក្តីថាដើម្បីសេចក្តីសុខដល់មហាជនបទថាលោកានុកម្មាយៈសេចក្តីថាអាស្រ័យសេចក្តីអនុគ្រោះសត្វលោកសួរថាសត្វលោកប្រភេទណាឆ្លើយថាសត្វលោកប្រភេទដែលស្ដាប់ព្រះធម្មទេសនានៃព្រះតថាគតហើយចាក់ធ្លុះនៅធัวផឹកនៅអមរិតណាផឹកនៅអមរិតណាព្រំ18កោតមានព្រះអញ្ញាក៏ដែលញាក់ជាប្រធានចាក់ធ្លុះនៅធัวដោយការសំដែងធម្មចក្រកបវត្តនៈសោតរបស់ព្រះមានព្រះភីរហូតដល់ទ្រង់ព្រៀនប្រដៅសុភត្តៈប្រេពីជក់ឲ្យសម្រេចធោដោយអការយ៉ាងនេះរាប់មិនអស់សត្វដែលបានសម្រេចធម្មាភិសម័យក្នុងឋានៈទាំង4នេះគឺក្នុងពេលសំដែងមហាសមយៈសោតក្នុងពេលសំដែងមង្គលសោតចូលៈរាហុលោវិតិសោតនិងសមចិត្តសោតមិនមានកំណត់ចំនួនឡើយពេលថាព្រំ18កោតនេះគឺរាប់ដោយវោហារជាធំក្នុងការសំដែងនៅពធោហើយដោយសេចក្តីអធិប្បាយហ្នឹងគឺទេវតាណាព្រំណាទេវតាណាព្រំណាហើយព្រំហ្នឹងគឺវីអសញ្ញ័យព្រំហើយនិងវីអរូបព្រំណាបានដល់រូបព្រំ15ជិនវីអសញ្ញ័យវាសញ្ញាមួយទៅហើយនឹងពួកទេវតាក្នុងទេវលោកទាំង6ជាន់ហ្នឹងទេវតានឹងព្រមនោះឯង18កោតដែលបានស្ដាប់ព្រះធម៌ទេសនារបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់ប្រកាសនៅបឋមទេសនាណាព្រះអង្គម្ដាយព្រះធម៌ដំបូងប្រោសដល់បញ្ចវគិយភិក្ខុទាំង5រូបនោះក្នុងកាលនោះពួកទេវតានឹងព្រមបានស្ដាប់ព្រះធម៌ទេសនារបស់ព្រះអង្គដែរពេលដែលព្រះអង្គសំដែងធម្មចក្រកបវត្តនៈសូត្រចប់នៅក្នុងថ្ងៃ15កើតខែអាសាឍហ្នឹងព្រះអញ្ញាកោដែលញាក់មួយអង្គបានសម្រេចសោតា4អង្គទៀតហ្នឹងមិនទាន់បានសម្រេចទេហើយក្នុងពេលនោះទេវតានឹងព្រម18កោតបានសម្រេចធម៌ណាបានសម្រេចធម្មភិសម័យមានសោតាបត្តមៈសោតាបត្តិផលជាដើមហើយព្រះអង្គទ្រង់សម្ដែងព្រះសោតដែលមានមនុស្សទេវតាបានបំរេចច្រើនដូចជាមហាសមយៈសោតមង្គលសោតចូលៈរាហុលោវិតិសោតហើយនិងសមចិត្តសោតគឺអ្នកដែលស្ដាប់ធម៌នោះបានសម្ដែងធម៌ច្រើនណាស់ទាំងនេះក៏ដោយសេចក្តីអនុគ្រោះសត្វលោកប្រមាណមិនបាននោះឯងការកើតឡើងនៃព្រះអរហន្តសាវកនិងព្រះសិក្ខាបុគ្គលដើម្បីអនុគ្រោះសត្វលោកកបីជ្រាបអធិប្បាយដូចនេះដល់អំណាចនៃសត្វដែលសម្រេច
បដិវេទដោយទេសនាដែលព្រះធម្មសេនាបតីជាដើមនិងព្រះធរៈទាំងឡាយដែលជាឃ្លាំងនៃព្រះធម៌សំដែងហើយខ្លះដល់អំណាចនៃសត្វទាំងឡាយដែលចាក់ធ្លុះដោយទេសនាដែលព្រះមហិន្ទទេជាដើមសំដែងហើយក្នុងការតមកខ្លះដោយអំណាចនៃសត្វទាំងឡាយដែលអាស្រ័យពាក្យព្រៀនប្រដៅតាំងនៅក្នុងផ្លូវនៃស្ថានសួគ៌និងព្រះនិព្វានក្នុងអនាគតកាលរហូតដល់ថ្ងៃនេះគឺបន្ទាប់អំពីនេះទៅណាអញ្ចឹងសាវកសំដែងវធោមានព្រះស្រីបុត្រជាដើមសំដែងវធោបុគ្គលអ្នកស្ដាប់វធោរបស់លោកក៏បានសម្រេចធោច្រើនដែរណាហើយនឹងព្រះអនន្តដែលជាឃ្លាំងធោសំដែងវធោក៏ធ្វើឲ្យអ្នកស្ដាប់បានសម្រេចធោច្រើនដែរម្យ៉ាងទៀតបទថាពាក្យហុជាអ្នកហេតាយៈសេចក្តីថាដើម្បីជាប្រយោជន៍ដល់មនុស្សច្រើនអធិប្បាយថាទ្រង់ចង្អុលនៅហេតសោទាំងជាបច្ចុប្បន្ននិងសម្បរាយិកភពដល់ជនទាំងនោះដោយព្រះបញ្ញាសម្បត្តិបទថាពាក្យហុជាអ្នកសុខាយៈសេចក្តីថាដើម្បីសេចក្តីសោដល់ជនច្រើនអធិប្បាយថាទ្រង់ប្រគល់ឲ្យនៅឧបករណ៍នៃសេចក្តីសុខដោយចាគៈសម្បត្តិបទថាលោកានុកម្មបាយៈសេចក្តីថាដើម្បីទ្រង់អនុគ្រោះដល់សត្វលោកអធិប្បាយថារក្សាគ្រប់គ្រងដល់សត្វលោកដោយមេត្តាបេតាដោយមេត្តាសម្បត្តិនិងករុណាសម្បត្តិបទថាអត្ថយៈហេតាយៈសុខាយៈទេវៈមនុស្សានាំងសេចក្តីថាក្នុងព្រះសូត្រនេះវិរៈដំបូងទ្រង់សំដែងការកើតឡើងនៃព្រះតថាគតដើម្បីការសម្រេចនៅនិព្វានមគ្គនិងផលរបស់សត្វលោកទាំងនោះដោយកាន់យកវេនយសត្វដែលជាភពពៈបុគ្គលនោះឯងដោយទេវៈសត្វនិងមនុស្សសត្វតែក្នុងវរៈទី2និងទី3ពាក្យថាអថយៈហេតាយៈសុខាយៈទេវៈមនុស្សសានាំងក៏បីប្រកបដោយអំណាចនៃព្រះអរហន្តនិងព្រះសិក្ខាបុគ្គលបណ្ដាបទទាំងនោះបទថាអថយៈនេះមានពុទ្ធាធិប្បាយថាដើម្បីជាប្រយោជន៍យ៉ាងក្រៃលែងគឺដើម្បីព្រះនិព្វានដោយបទថាហេតាយៈមានអធិប្បាយថាដើម្បីជាប្រយោជន៍ដល់មគ្គដែលឲ្យសម្រេចព្រះនិព្វាននោះពេតហើយឈ្មោះថាប្រយោជន៍ដល់ក្រៃលែងជាងមគ្គដែលជាហេតុឲ្យសម្រេចព្រះនិព្វាននោះមិនមានបទថាសុខាយៈមានពុទ្ធាធិប្បាយថាដើម្បីសេចក្តីសុខដែលកើតអំពីផលសមាបត្តិព្រោះមិនមានសេចក្តីសុខដតីដែលក្រៃលែងជាងផលសមាបត្តិនោះសំដោយព្រះតម្រាស់ដែលព្រះអង្គត្រាស់ទុកក្នុងគម្ពីរអង្គុត្រនិកាយបញ្ចកនិបាតថាសមាធិនេះជាសក់ក្នុងបច្ចុប្បន្នផងមានផលជាសក់តទៅផងអត្តនៃបទទាំងឡាយមានពាក្យថាតថាគតោណាបានពោលពីខាងដើមរួចហើយណាព្រះតថាគតណាតថាគតោព្រះតថាគតដែលបានត្រាស់ដឹងឡើងក្នុងលោកគឺដើម្បីជាប្រយោជន៍ដល់សត្វលោកទូទៅដល់មនុស្សទេវតាព្រមជាដើមនោះឯងណាក្បៃជ្រាបវិនិច្ឆ័យក្នុងបទថាវិជ្ជាចរណៈសម្បន្នោ
ដោយតទៅនេះថាព្រះមានព្រះភិយទ្រង់បរិបូរដោយវិជ្ជា3តាមន័យដែលពោលហើយក្នុងភយភេរវៈសូត្រវិជ្ជា6មកហើយដោយអំណាចនៃអភិញ្ញា6វិជ្ជា8មកហើយក្នុងអំពតសោតចរណៈ15ប្រការមានសិលសវរជាដើមມັນជាសាធារណៈដល់សាវកដតីប្រដូច្នោះទៅទ្រង់ព្រះនាមថាវិជ្ជាចរណៈសម្បណ្ណោអញ្ចឹងវិជ្ជា3វិជ្ជា8និងចរណៈ15នោះມັນបានលើកយកមករៀបរាប់រាយមួយមួយទេគណៈពោលជាគោលណាជាគោលជាមេតិកាប៉ុណ្ណោះព្រះមានព្រះភិយទ្រង់ព្រះនាមថាសុគតោព្រោះយាងទៅល្អផងព្រោះយាងទៅកាន់ទីល្អផងព្រោះយាងទៅដោយប្របីផងព្រោះត្រាស់ដោយប្របីផងទ្រង់ព្រះនាមថាលោកវិទូព្រោះទ្រង់ជ្រាបច្បាស់នៅលោកដោយប្រការទាំងពួងទ្រង់ព្រះនាមថាអនុត្តរោព្រោះមិនមានអ្នកដតីប្រសើរជាងទ្រង់ព្រះនាមថាបរិស័ទទាំមសារថេព្រោះញាងបរោះដែលគួរទូនមានគឺបរោះដែលជាវេនយសត្វអោយរលឹកបានដល់ទ្រង់ដកនំទ្រង់ព្រានាមថាសថាព្រោះទ្រង់ទូនមានតាមសម្គួរដោយតិដ្ឋធម្មកត្ថប្រយោជន៍សម្បរាយិកត្ថប្រយោជន៍និងបរមត្ថប្រយោជន៍ទ្រង់ព្រានាមថាពុទ្ធោព្រោះត្រាស់ដឹងដោយព្រះញាណដែលកើតឡើងឯងដល់ការៈទាំងពួងដើម្បីវេនយសត្វទាំងមូលណាហើយនឹងភិក្ខុវីនោះគឺព្រះអង្គយាងទៅកាន់ព្រះនិព្វានណាណាព្រះអង្គខ្ជិះចោលនៅត្រៃភពហើយនេះជាសេចក្តីសង្ខេបក្នុងបទថាវិជ្ជាចរណៈសម្បណ្ណោជាដើមសេចក្តីពិសដាគឺមានសម្ដែងនៅក្នុងគម្ពីរវិសុទ្ធិមគ្គណាតែក្នុងអត្ថកថាបរមត្ថទីបណ្ឌីដែលបញ្យលនៅក្នុងលោកសោតនេះគឺមិនមានបញ្យលពុស្ដានោះទេបញ្យលសង្ខេបបតថាសោតេហមមងតេសេតេអតិលៈបរិយោសានៈកល្យានังសេចក្តីថាព្រះមានព្រះភិអង្គនោះទ្រង់អាស្រ័យសេចក្តីករុណាក្នុងសត្វទាំងឡាយទើបទ្រង់លះបង់វិវេកកសបដល់កំពូលទ្រង់សំដែងធัวការទ្រង់សំដែងធัวនោះតិចក្តីច្រើនក្តីឈ្មោះថាទ្រង់សំដែងធัวមានលម្អក្នុងបទដើមមានលម្អក្នុងបទកណ្ដាលមានលម្អក្នុងបទចុងណាសេចក្តីនេះដោយមិនដាច់ឆ្លើយថាព្រះគាថានីមួយនីមួយឈ្មោះថាមានលម្អក្នុងបទដើមដោយបាទទី1ឈ្មោះថាមានលម្អត្រង់បទកណ្ដាលដោយបាទទី2និងបាទទី3ឈ្មោះថាមានលម្អក្នុងបទចុងលម្អក្នុងបទចុងហ្នឹងគឺបាទខាងចុងបាទចុងក្រោយបាទទី4ហ្នឹងគឺលម្អបទចុងព្រោះជាធัวស្ងប់នឹងជាធัวដែលគួរកាន់យកហ្នឹងគឺក្នុង
គាថាបើយើងគិតជាគាថាណាណាក្នុងគាថាមួយមាន4បាទបាទខាងដើមបាទទី1ជាលំអបត់ដើមបាទទី2ទី3ជាលំអបត់កណ្ដាលបាទទី4ជាលំអបត់ចុងព្រះសូត្រ1ឈ្មោះថាល្អខាងដើមដោយនិទានឈ្មោះថាល្អខាងចុងដោយពាក្យនិគមឈ្មោះថាល្អត្រង់កណ្ដាលដោយពាក្យដោះសេះយល់ទេណាប្រសូតណាណាប្រសូតវិញប៉ុណ្ណាក៏ដោយណានិទានខាងដើមហ្នឹងគឺតែក្តីផ្ដើមប្រសូតហ្នឹងឈ្មោះថាលំអខាងដើមហើយហើយពាក្យនិគមនៅខាងចុងនោះអាហ្នឹងគឺជាលំអបត់ចុងហើយពាក្យដ៏សេះត្រង់កណ្ដាលទាំងអស់ហ្នឹងគឺជាលំអបត់កណ្ដាលព្រះសូត្រមានអនុសន្ធិផ្សេងផ្សេងគ្នាឈ្មោះថាលំអខាងដើមដោយអនុសន្ធិដើមឈ្មោះថាលំអក្នុងបរិយោសានដោយអនុសន្ធិចុងឈ្មោះថាលំអត្រង់កណ្ដាលដោយអនុសន្ធិដ៏សេះគេតែកាលណាបើព្រះសូត្រហ្នឹងមានអនុសន្ធិច្រើនអនុសន្ធិខាងដើមហ្នឹងជាលំអបត់ដើមហ៎ហើយនៅខាងចុងនោះជាលំអបត់ចុងអនុសន្ធិដ៏សេះកណ្ដាលហ្នឹងគឺឈ្មោះថាលំអបត់កណ្ដាលចាំតើម្យ៉ាងទៀតសាសនៈធម៌ទាំងមូលឈ្មោះថាល្អខាងដើមឬក៏យើងប្រើពាក្យថាលំអខាងដើមដោយសិលណាដែលជាប្រយោជន៍របស់ខ្លួនឈ្មោះថាលំអត្រង់កណ្ដាលដោយសមថៈវិបស្សនាមគ្គនិងផលឈ្មោះថាលំអខាងចុងដោយព្រះនិព្វានហ្នឹងគឺទៅតាមពាក្យដែលយើងយកមកនិយាយណាលំអហ្នឹងគឺលំអបត់ដើមបត់កណ្ដាលបត់ចុងយើងគិតទៅតាមពាក្យថាគាថាពាក្យថាប្រសូតអីប្រសូតខ្នាតពេញខ្នាតខ្លីប្រសូតមានអនុសន្ធិតិចច្រើនយ៉ាងណាយើងគិតតាមហ្នឹងណាយើងគិតតាមហ្នឹងតែប្រសូតដែលមានលំអបត់ដើមដោយពាក្យនិទានលំអបត់កណ្ដាលបាត់ខាងចុងដោយពាក្យនិគមលំអបកណ្ដាលដោយពាក្យដសេប្រសូតមានអនុសន្ធិផ្សេងផ្សេងគ្នាអីណាអនុសន្ធិខាងដើមលំអបត់ដើមអនុសន្ធិខាងចុងលំអបត់ចុងអនុសន្ធិដសេកណ្ដាលក៏លំអបកណ្ដាលយ៉ាងទៅដល់ទៅពេលយើងលើកអំពីសាសនាធម៌ទាំងមូលឬក៏យើងប្រើពាក្យសាសនាព្រះពុទ្ធសាសនាណាមានសិលជាលំអបត់ដើមមានសមថៈនិងវិបស្សនាមគ្គនិងផលជាលំអបត់កណ្ដាលចឹងទៅហើយព្រះនិព្វានជាលំអបត់ចុងចឹងទៅណាម្យ៉ាងទៀតឈ្មោះថាលំអបត់ដើមដោយសិលនិងសមាធិលំអបត់កណ្ដាលដោយវិបស្សនាមគ្គណាលំអបត់កណ្ដាលដោយវិបស្សនានិងមគ្គលំអបត់ចុងដោយផលនៅនិព្វានយ៉ាងទៀតឈ្មោះថាលំអបត់ដើមព្រោះទ្រង់ជាអ្នកត្រាស់ដឹងប្របីហើយឈ្មោះថាលំអបត់កណ្ដាលព្រោះធួជាធួដែលព្រះមានប្រភិត្រាស់ល្អហើយឈ្មោះថាលំអបត់ចុងបរិយោសាននឹងគឺព្រោះព្រះសង្ឃបដិបត្តិល្អហើយម្យ៉ាងទៀតឈ្មោះថាលំអបត់ដើមដោយអភិសម្ពោធិញ្ញាណឈ្មោះថាលំអបត់កណ្ដាលដោយបច្ចេកពោធិញ្ញាណឈ្មោះថាលំអបត់ចង់ដោយសាវកពោធិញ្ញាណដែលបដិបត្តិដើម្បីត្រាស់ដឹងព្រោះស្ដាប់ហើយក៏យ៉ានោះ
អានឹងគឺលោកបែងចែកអំពីពាក្យថាលំអបទដើមបកកណ្ដាលបទចុងនោះដោយន័យផ្សេងផ្សេងណាព្រះធម៌នេះដែលបុគ្គលស្ដាប់រមែងនាំសេចក្តីល្អនោះមកឲ្យសំបីដោយការស្ដាប់ព្រោះសង្កត់និវរណៈបានព្រោះដូច្នោះទៅឈ្មោះថាលំអបទដើមកាលបដិបត្តិតែនាំសេចក្តីសុខនោះឯងមកឲ្យដោយកិច្ចបដិបត្តិព្រោះនាំសេចក្តីសុខដែលកើតអំពីសមថៈនិងវិបស្សនាមកឲ្យព្រោះដូច្នោះទៅឈ្មោះថាលំអបទកណ្ដាលហើយអ្នកបដិបត្តិយ៉ាងនោះកាលផលនៃកិច្ចបដិបត្តិសម្រេចហើយរមែងនាំភាពល្អនោះឯងមកឲ្យដោយផលនៃកិច្ចបដិបត្តិប្រណមនៅភាពជាបុគ្គលមិនញាប់ញ័រមកឲ្យប្រដូចនោះទៅឈ្មោះថាលំអបត់ចង់ណាលំអបត់ចង់ណាជាបរិយោសានម្យ៉ាងទៀតសារៈធម៌នោះឈ្មោះថាមានលំអខាងដើមដោយសេចក្តីបរិសុទ្ធនៃដែនកើតព្រោះជាដែនកើតនៃទីពឹងឈ្មោះថាមានលំអត្រង់កណ្ដាលបត់កណ្ដាលដោយសេចក្តីបរិសុទ្ធនៃខ្លួនឈ្មោះថាមានលំអបត់ចុងក្នុងបរិយោសារនោះដោយសេចក្តីបរិសុទ្ធនៃកិច្ចដោយហេតុនោះទើបព្រះមេភិត្រថាសោធម្មងតេសេតេអតិលបរិយោសារអ្នកកល្យាណังដូច្នេះព្រះមានព្រះភិក្ខុការទ្រង់សំដែងធម៌ណាទ្រង់រមែងប្រកាសសាសនៈព្រហ្មចរិយៈនិងមគ្គព្រហ្មចរិយៈសំដែងដោយន័យផ្សេងផ្សេងគ្នាព្រហ្មចរិយៈនោះឈ្មោះថាសត្វថង្សព្រោះសម្បូរដោយអត្តឈ្មោះថាសត្វផ្ចេញជាណាំងព្រោះសម្បូរដោយផ្ចេញជាអ្នកតាមឋានានុរូបឈ្មោះថាសត្វថង្សព្រោះប្រកបដោយសង្កាសៈគឺធ្វើឲ្យដឹងច្បាស់ណាប្រកាសការបើកផ្ងាការចែកការធ្វើឲ្យងាយបញ្ញត្តិអត្តនិងបត់ណាឈ្មោះថាសភ្ជញ្ជនាំងព្រោះសម្បូរដោយអក្ខរៈបត់ភ្ជញ្ជនៈអក្ខរៈនិរុទ្ធនិងនិទេសម្យ៉ាងទៀតឈ្មោះថាសត្ថັງព្រោះជារបស់ជ្រើដោយអត្តនឹងជ្រើដោយការចាក់ធ្លុះឈ្មោះថាសភ្ជញ្ជនាំងព្រោះជារបស់ជ្រើដោយធោនឹងជ្រើដោយទេសនាម្យ៉ាងទៀតឈ្មោះថាសត្ថັງព្រោះជាវិស័យនៃអត្ថបដិសម្ភិតិនិងបរិភានៈបរិសម្ភិតិឈ្មោះថាសភ្ជញ្ជនាំងព្រោះជាវិស័យនៃធម្មបរិសម្ភិតិនិងនិរុត្តិបរិសម្ភិតិព្រមបច្ចរិយៈឈ្មោះថាជាទីតាំងនៃសេចក្តីជ្រះថ្លារបស់បរិខកជនគឺជនអ្នកមានបញ្ញាព្រោះជាធัวដែលបណ្ឌិតកបីសែបព្រោះដូច្នោះទើបឈ្មោះថាសត្វថង្សព្រមចរិយៈជាទីតាំងនៃសេចក្តីជ្រះថ្លារបស់លោកយៈជនព្រោះជាវត្ថុដែលគួរកាន់យកព្រោះដូច្នោះទើបឈ្មោះថាសភ្ជញ្ជនាំងឈ្មោះថាសត្វថង្សព្រោះមានអធិប្បាយថាជ្រាលជ្រៅឈ្មោះថាសភ្ជញ្ជនាំងព្រោះមានបត់ងាយយល់ព្រមបច្ចរិយៈឈ្មោះថាគេវលបរិបណ្ណបរិបោទាំងអស់ព្រោះមិនមានបត់ដែលត្រូវនាំចូលទៅបំពេញឈ្មោះថាបរិសុទ្ធាំងព្រោះមិនមានតោមិនមានវត្ថុដែលត្រូវនាំចេញម្យ៉ាងទៀតព្រមបច្ចរិយៈឈ្មោះថាសត្ថាំងព្រោះងាយចំពោះសម្រេច
កិច្ចបដិបត្តិឈ្មោះថាសព្វជញ្ជនាំងព្រោះងាយចំពោះការរៀនដោយបរិយ័តឈ្មោះថាបរិបណ្ណាំងព្រោះបរិបោទៅដោយធម្មខណ្ឌទាំង5មានសីលខណ្ឌជាដើមឈ្មោះថាបរិសុទ្ធំព្រោះប្រសិជ្ជាឧបកិលេសព្រោះប្រព្រឹត្តទៅដើម្បីដកនៅកិលេសនិងព្រោះមិនប្រាថ្នាលោកាមិសឈ្មោះថាព្រះមច្ចរិយាងព្រោះជាវត្ថុដែលបុគ្គលបដិបត្តិកំណត់ដោយសិក្ខា3ព្រោះជាព្រមគឺបុគ្គលប្រសើរបំផុតនិងត្រូវប្រព្រឹត្តនិងចរិយារបស់បុគ្គលដែលជាព្រមទាំងនោះព្រោះដូច្នោះទើបព្រះមេភិកត្រាស់ថាសត្វថាងសព្វជញ្ជនាំងលបកាសេតិដូច្នេះបទថាបថាមកបានដល់បុគ្គលឈ្មោះថាទី1ព្រោះប្រព្រឹត្តទៅដោយលំដាប់នៃការរាប់និងព្រោះជាអ្នកខ្ពស់ជាងសត្វលោកទាំងពួងបទថាតសេវៈសត្វថោណោសាវកោបានដល់ព្រះសង្ឃដូចជាព្រះធម្មសេនាបតីជាដែនកើតហើយក្នុងទីបំផុតនៃការស្ដាប់ធម្មទេសនារបស់ព្រះសាស្តាគឺព្រះមុនីសម្មាសម្ពុទ្ធដែលមានព្រះគុណតាមដែលពោលហើយនៅឯងមិនមែនជាសាវករបស់ព្រះសាស្តាដោយហេតុនៃការប្រាជ្ញាដោយពរណកសបជាដើមណាអញ្ចឹងពាក្យថាព្រះសង្ឃដែលជាសាវកណាដោយព្រះធម្មសេនាបតីស្រីបុត្រជាដើមដែលកើតហើយនៅក្នុងទីបំផុតនៃការស្ដាប់ព្រះធម៌ទេសនារបស់ព្រះអង្គណាសាវៈហ្នឹងគឺអ្នកដែលប្រតិបត្តិតាមអ្នកស្ដាប់ហើយធ្វើតាមណាធ្វើតាមពាក្យទូន្មានព្រះបដាយរបស់ព្រះសាស្តាហើយក៏បានសម្រេចមគ្គផលតាមឧបនិស្ស័យឈ្មោះថាជាសាវៈណាបទថាបាដេបតោសេចក្តីថាឈ្មោះថាបាដេបតៈប្រោះកើតគឺកើតដោយអរិយជាតិដោយអរិយមគ្គពោលគឺបដិបត្តិអធិប្បាយថាមានកិច្ចបដិបត្តិមិនទាន់សម្រេចគឺកំពុងបដិបត្តិព្រះអរិយបុគ្គលឈ្មោះថាពហុសុតោព្រោះមានបរិយត្តិធម៌មានសុតៈនិងកិយៈជាដើមដែលស្ដាប់ច្រើនហើយឈ្មោះថាសៃលវៈតោបបណ្ណោព្រោះចូលដល់គឺសម្បូរបានដល់ប្រកបទៅដោយសិលមានបាតិមោក្ខសង្វរសិលជាដើមនិងដោយធុតាំងគិវត្តមានការនៅប្រៃជាវត្តជាដើមព្រះមានព្រះភិយទ្រង់សម្ដែងថាប្រធមទេសនាឈ្មោះថាជាទេសនាអនុគ្រោះដល់សត្វលោកព្រោះអធិស្រ័យប្រកបដោយឧបការៈព្រះធម្មទេសនានោះតកតងក្នុងបុគ្គល3ពួកនោះដោយប្រការដូចនេះណាហ្នឹងគឺការអធិប្បាយនៅក្នុងសេចក្តីដែលមាននៅក្នុងលោកសោហ្នឹងហើយបន្តទៅនេះគឺអធិប្បាយគាថាទាំងណាគាថាក្នុងព្រះអត្ថកថាមានអធិប្បាយគាថាដោយតទៅនេះបទថាតសៈនវយោសេចក្តីថាសាវៈឈ្មោះថាជាអ្នកអនុលោមតាមគឺកើតខាងក្រោយព្រះអង្គដោយការអនុលោមតាមប្រតិបត្តិនិងព្រះធម្មទេសនារបស់ព្រះសាស្តាអង្គនោះឈ្មោះថាភាវិតតោ
ព្រោះកំចាត់ងងឹតគឺអវិជ្ជាដោយពលឺពលគឺពលឺនៃព្រះធម៌ក្នុងសន្តានរបស់ខ្លួននិងសន្តានរបស់អ្នកដតីបាទថាធម្មមុតិរយន្តាបានដល់ពលចតរាឫយៈសច្ចធោបាទថាអបាអរន្តិបានដល់រមែងបើកចេញបាទថាអមតសៈបានដល់ព្រះនិព្វានបាទថាទវិរង្គបានដល់អរិយមគ្គបាទថាយោគីសេចក្តីថាចាកាមយោគៈជាដើមបាទថាសត្ថវិហេនៈសេចក្តីថាព្រះមេព្រះភិយទ្រង់ប្រណិមថាសត្ថវិហៈព្រោះនំគឺនំវេនយសត្វគឺបញ្ជូនសត្វលោកចេញអំពីកន្តារៈគឺភពព្រះមេព្រះភិយជាសត្ថវិហៈអង្គនោះបាទថាសុតេសិតังមគ្គមនុកមន្តិសេចក្តីថាវេនយសត្វរមែងអនុលោមតាមគឺបដិបត្តិអរិយមគ្គដែលព្រះមានប្រភិអង្គនោះទ្រង់សម្ដែងឲ្យដោយប្របីតាមកន្លងនៃទេសនារបស់ព្រះអង្គបទថាអិទេវៈបានដល់ក្នុងអត្ថភាពនេះឯងណាគឺប្រតិបត្តិតាមធម៌របស់ព្រះសម្មាសម្ពុទ្ធនឹងបានសម្រេចនៅគុណធម៌តាមឧបនិស្ស័យនេះពួកជនណាឈានឡើងកណ្ដាលយមៈដែលព្រះមេវិភីដូចជានាយឈ្មោះដល់ប្រសើរដោយសីលាតិគុណទ្រង់សម្ដែងឲ្យដោយប្របីពួកជននោះមិនប្រមាថក្នុងសាសនារបស់ព្រះសុគតពួកជននោះនោះតែងធ្វើនៅទីបំផុតទុកក្នុងអត្ថភាពនេះបានឃើញទេឯណាបុគ្គលដែលប្រតិបត្តិតាមពាក្យប្រៀនប្រដៅរបស់ព្រះសាស្តាព្យាយាមចម្រើនមគ្គប្រកបដោយអង្គ8ប្រការបុគ្គលណាឯងនឹងធ្វើនៅទីបំផុតទុកក្នុងអត្ថភាពនេះបានតាមឧបនិស្ស័យណាទាំងណាបើឧបនិស្ស័យមិនទាន់គ្រប់ទេអាហ្នឹងសន្សំសន្សំឧបនិស្ស័យតទៅទៀតណាបើឧបនិស្ស័យគ្រប់ដោយព្រះអរហន្តសាវកទាំងឡាយអញ្ចឹងគឺលោកបដិបត្តិតាមធម៌របស់ព្រះសាស្តាបានសម្រេចអរហត្តមគ្គអរហត្តផលជាទីបំផុតហើយក៏ប្រតិភិនទៅហើយសាវវសាវិការខ្លះក៏បានត្រឹមតែសតតាបាទតែមសតាបតិផលទៅសាវៈខ្លះបានដល់ទៅសកតិគេមិមសកតិគេផលទៅខ្លះក៏បានដល់អនាគិមិមអនាគិមផលចឹងទៅតាមឧបនិស្ស័យចំណែកយើងស្ដាប់ប្រធោសិក្សាប្រធោក្នុងបច្ចុប្បន្ននេះទោះបីជាមិនទាន់បានត្រាស់ដឹងនៅមគ្គផលយ៉ាងណាយើងព្យាយាមសន្សំសន្សំឧបនិស្ស័យទាំងអស់គ្នាណាសន្សំទានឧបនិស្ស័យសីលឧបនិស្ស័យភាវនឧបនិស្ស័យណាសន្សំឧបនិស្ស័យក្នុងការធ្វើទីឧបនិស្ស័យក្នុងការរសាសិលឧបនិស្ស័យក្នុងការចម្រើនភាវនាទាំងអស់គ្នាបណ្ដានេះគឺជាសេចក្តីអធិប្បាយនៅក្នុងលោកកសោតប៉ុណ្ណឹងណាលោកកសោតណាជាប្រសោតទី5នៅក្នុងវគ្គទី4ដែលមានសម្ដែងនៅក្នុងគម្ពីរខុទ្ទកនិកាយអិតិវុត្តកតិកនិបាតបេដកភាគ53ទំព័រ104 105 106 107ណាចប់ដោយបរិបោប៉ុណ្ណឹងសូមប្រគេនបុណ្យដល់ព្រះថេរានុថេរៈគ្រប់ព្រះអង្គណាជួនបុណ្យញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាណាជ្រះថ្លាអនុមោទនាបានសម្រេចបុណ្យធម្មទាន
នៅក្នុងរាត្រីនេះគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាសូមលាគុណចាស់លាញាតិញោមគ្រប់ព្រះអង្គគ្រប់អ្នកបណ្ដឹងប្រគេនពរជូនពរគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនារាត្រីសុស្ដី